Good morning Cambodia អរុនសុស្ដីកម្ពុជាមាតុភូមិដ៏ជាទីនឹករលឹកអរុនសុស្ដីប្រិយមិត្តនៃនីតិអប់រំរបស់កម្ពុជាការពិតប្រទេសខ្មាំងព្រឹកនេះខ្ញុំសូមជម្រាបជូនប្រិយមិត្តអំពីដំណោះស្រាយទាំង10ជាបន្តដែលមេតាបិតាអាចជួយការពារឬបញ្ឈប់ការគំរាមកំហែងដោយអំពើហិង្សាបើត្រូវចាប់ផ្ដើមពីលេខ6ទៅហើយប្រធានឈ្មោះនៃកម្មវិធីនេះគឺពេលនេះគឺជាដំណោះស្រាយដំណោះស្រាយអំពើហិង្សាតាមសាលាលេខ6ខលេខ6កគឺដូចគ្នាចេះប៉ុន្តែផ្នែកវាពីលេខ1ដល់លេខ5ពីព្រោះវា1វាច្រើនវាបញ្យល់ច្រើនក្នុងត្រូវការពីចែកជា2ដូចជាទី6កហ្នឹងគឺដំណោះស្រាយទាំង10ដែលមេតាបិតាអាចជួយការពារឬបញ្ឈប់ការគំរាមកំហែងដោយហិង្សាតាមសាលាហ្នឹងពីលេខ1ដល់លេខ5ឥឡូវសូមជូនបន្តទៀតនៅលេខ6ឡើងទៅមុននឹងជូនតទៅទីខ្ញុំសូមជំរាបថាទាំងអស់នេះគឺជាសំណូមពរខ្ញុំដឹងខ្ញុំជឿជាក់ថាក្រសួងអប់រំមានចំណើជាច្រើនពីរឿងទាំងអស់ហ្នឹងប៉ុន្តែខ្ញុំមិនដឹងថាមេដាបេដារបស់យើងទាំងអស់គ្នាឬលោកគ្រូអ្នកគ្រូបានតាក់ទងសូមមើលតើក្រសួងអប់រំបានសរសេរអំពីអ្វីខ្លះខ្ញុំយល់ថាបើអំពើហិង្សាការគំរាមកំហែងដល់អំពើហិង្សានៅតាមសាលាគេតាមសាធារណៈក្តីផ្លូវសាធារណៈក្តីប៉ះពាល់ទៅលើសិស្សគឺនឹងធ្វើឲ្យដំណើរនៃការសិក្សារបស់សិស្សមានការថយក្រោយត្រង់នឹងហើយបានទីខ្ញុំសូមអង្វរឲ្យប្រិយមិត្តទាំងអស់មេត្តាស្ដាប់អំពីការអប់រំនីតិអប់រំនេះដើម្បីជួយឲ្យកូនសិស្សយើងរៀនឲ្យបានងាយបានស្រួលបានទៅឆ្ងាយនេះគឺជាលើបើយើងនិយាយឡើងវិញនិយាយពីលេខ1ដល់លេខ5សិនលេខ1យើងនិយាយថាលេខ1យើងនិយាយថាយើងត្រូវដឹងយល់អំពីអត្ថន័យនៃពាក្យហិង្សាតាមសាលាមានតែពិចារណាគម្រាមលើកទី2បំបាក់កម្លាំងរបស់គេចឹងតើហ្នឹងលេខ1អឺហើយបានត្រូវដល់លេខ2គេនិយាយអំពីសញ្ញាតម្រុយនៃការគម្រាមកំហែងដោយហិង្សាបាននេះបើកូនយើងមកផ្ទះមានស្អីមួយផ្លែកយើងគួរដឹងណាហើយបានទៅលេខ3គេនិយាយអំពីគ្រួសារគូពិភាក្សាគ្នាអំពីអំពើហិង្សាពិភាក្សាគ្នាដើម្បីឲ្យកូនយល់ឲ្យម៉ែឪយល់ដឹងថាអំពើហិង្សាស្អីគេហើយគេបានចែកជា4ទៀតក្នុងហ្នឹងមួយគេមានឯកសារជាច្រើនសម្រាប់មតិសាលាមួយទៀតសម្រាប់បឋមមួយទៀតមធ្យមហើយនិមន្តទៀតសម្រាប់មេដាបេដាខ្ញុំមិនអាចយកទាំងអស់នៅបានមកទេទោះតែខ្ញុំសរសេរឡើងវិញម្ដងទៀតអំពីនៅមតិសាលាតាមមេដាបេដាអាចធ្វើបានខ្លះនៅបឋមដែលធ្វើឲ្យបានខាស់ចឹងទៅអានឹងខ្ញុំនឹងរសេរមួយអំពីដំណោះស្រាយទាំងប្រមាណចឹងទៅសម្រាប់គ្រូម្ដងតើគ្រូត្រូវធ្វើយ៉ាងម៉េចខ្លះពីបង្រៀនកូនសិស្សហើយនឹងទី4គឺការដឹងយល់អំពីសិទ្ធិរបស់កូនចៅយើងទី4ហ្នឹងគឺយើងឲ្យយល់ថាតើកូនយើងជាកូនសិស្សមានសិទ្ធិអីហើយយើងម៉ែឪជាមានសិទ្ធិយ៉ាងម៉េចខ្លះមានសិទ្ធិច្រើនអស់លោកជាមេដាបិតាសូមចាំលោកអ្នកជាមេដាបិតាគឺជាអ្នកនាំកូនលោកទៅរៀនសាលាសាលាអត់មានកូនសិស្សអត់បើកទេមិនមានអននយុទ្ធទេអននយុទ្ធគេយកនយុទ្ធទៀតមកផ្លាស់បានអត់មានកូនសិស្សអត់បើកសាលាដូច្នេះកូនសិស្សគឺជាតាមជំនឿលើពាក្យអតិថិជនគឺជា customer គឺថាអត់មានកូនសិស្សអត់មានសាលាតែប៉ុណ្ណឹងអត់មានកូនសិស្សមានគ្រូដូច្នេះកូនសិស្សសំខាន់ហើយបើមានកូនសិស្សលោកអ្នកក៏មានតម្លៃក្នុងដែរគឺលោកអ្នកជាអ្នកមានសិទ្ធិច្រើនហើយនឹងទី5គេនិយាយអំពីអរិយាប័ត្រនឹងរឹកពីមយាទដែលយើងប្រើក្នុងគ្រួសារដែលជាគំរូបានន័យថាបើសិនជាយើងប្រើផ្ទះរបៀបឲ្យកូនចេញក្រៅប្រទេសដូចគ្នាចឹងដែរតែលឺទេពីគេថាក្មេងនឹងកូនចៅណាគេប្រហែលគេថាកូនចៅណាគ្រាន់ហើយគេសួរថាកូនណាកូនណាគេពីព្រោះបឆ្លើយព្រោះសម្ដីចេញមកមិនចេះស្រលខុសខ្លោត្រូវម្ល៉េះហើយអ្វីដែលយើងអរិយាប័ត្រកិរិយាមយាទដែលយើងប្រព្រឹត្តក្នុងផ្ទះម៉ែជាកូនម៉ែជាកូនឪជាម៉ែជាចុះជាឡើងអានឹងកូនមយាចេញតែក្រាំងយាយអញ្ចឹងអាគេគេដៀលពូជនឹងផ្សេងបើប៉ះចំឃើញឃើញនេះអត់ដៀលពូជប្រវៃទេហ្មងព្រោះខ្ញុំគ្រាប់ឃើញអាចេញតែក្រាហើយគេអាស្អីគេនេះហ
ไอ้คนนี้คือมันครอบนั่นคือขมิ้นกองคือล้อแม้ปนนี้คือครอบหรือเปลี่ยนยังคือขังคือดักมาได้หมอกองหายคืออะไรคือนี่ไอ้เลยโจดอลเล็กประมวยบานในดมัยเล็กประมวยนั่นคือท่าเล็กประมวยนั่นคือท่าบังฮัดโกนเอาเช็ดจอกสมรองขนมสังคมดอลอ้อมวยบานในดินเช่ ក្នុងដំណោះស្រាយនឹងដាប់នឹងអាជីវកម្មមួយគេថាអបង្ហាត់កូនយើងឲ្យចេះនិយាយពាក្យល្អទៅពូមីងគេមានឌីលពូយើងអញ្ចឹងមុននឹងពេលនេះ5អញ្ចឹងឥឡូវយើងថាបើកូនយើងចេះចោះសំរងនឹងមិត្តភក្តិនិយាយពាក្យល្អទៅគេហើយខ្ញុំសូមជម្រាបថាខ្ញុំទៅរៀននៅវិទ្យាល័យខ្មែរអង់គ្លេសពីឆ្នាំ 60 ហ្នឹងគេអញ្ចឹងឯងត្រឡប់ព្រមអត់មានហៅអាហៅឯងទេអត់ទេប៉ុន្តែនៅតែមានអាហៅអញ្ចឹងឯងប៉ុន្តែនៅក្នុងថ្នាក់
ăn liền mặn như thế này ăn từ từ dưa luôn nhóm dưa chân trời thì miếng này bữa nay là mặn ấy ấy sụp khu giống như dưa rồi ăn này cái ăn là dưa chấm chấm như thế này khi ở dưới này bị là ở chế phần liên ở cá na con dương chế này là ở tới con dương chế thu làm gì là ở đây khi châu chế tới đó về con mấy cái châu chế tới tới thuê ca thì mới cao mong này mà cứ nhé phụ vi vi châu sầm long kia châu chế người hay châu chế tới chụp liên châu mới kia mát phụ vi chế vô chế thằng nan chế kia bởi người ta châu chụp liên ở đại châu đấy đấy phụ ở luôn đại chi miền nam phải đang cái gì còn sát đấy chụp liên khi một ảo mới nó ở trong này chỗ thì không ăn chăm cho bà không kỳ trang ở chỗ được không kim trang ở chỗ thì buộc không bị tối cài đấy à đang không vô đó thì trên ngày sau phần ngày đi mình bên phía thì hai chiếc bị xét ở đam mê kích phát pi ca cầm riêng cầm hai anh pi nè là trí nó cứ câu nhớ ra trên này gì ở đang pi na để cùng gì pi na để mình cùng gì tuần pi cầm cá pi khá rừng pi cầm cá kích không ai ra mà gì nâng phía xa này gì cùng ao tới cái hạ chỗ để dùng tôi khơi mà nước cao cả yên trôn đã bị bế có về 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 mưa ghê chứ về trong rùng lụt là dương chẳng trời hay bà trong tôi cho mà cô mà nước khá với khơi những khăn đó về bằng bạc dương nè bây giờ khá khá đại mi ra về đa ai cần hát cô nói thì dây bán đó ai cô chơi thì dây đôi chân trẻ à lấy của mà cô nước trong châu đi mỗi kỳ trong châu đi mỗi kỳ phải không ra ê ở khi xong châu lên phong chẳng trời khơi nhé dây bị chẳng trời hay cái mình chân thấy đi là pi li như mà đào viên dương mà đón dương còn thằng ô nếu đào viên khi hay ở khi mà đào màn thế thì dây chân thấy ở ấy thì công thì dây tư à là bị ê đào anh mà đón với bên chị khi ấy với bờ ruột chân anh cứ như hay bờ sân chị ca na khi thì dây mau rùng lúa bằng lưỡi khuôn dương dương đã thành chuyện với dương đã thà nè khi mình châu chất chẳng thì khi mình chơi chết phí sắp đây xuân năng thì cứ nhé bằng hát con nên dây chân tới ở nâng với sọc thằng ọc này ấy lấy chỗ đó đó thì phẩm phí kì là nẹ chô mơ ta nẹ chô mơ một phương hăng xá vì ai tới chỉ xây nẹ chô mơ ai tới chỉ nẹ chô không rùm trong năng đá phần tay dương chô rùm tới chỉ nẹ rồn cửa rư chô rùm tới chỉ nẹ bằng cò rương rư dương chô rùm tới chỉ nẹ sạp xa kì nếu ai có thể ông phía ông phía hông xa chú Michelle Boba quát xa xe đã thà quát xâm quà mưa tới khuyên thà ông phía hông xa nâng nè chô mưa ai chui bình chúc ông phía hông xa chú tài rìa biết đọc mình là gì đề áo tài dương chết phư đòi xùm rúa trên này dì đòi bình giác tài dương dì bị mất ai chục phái bà sân chỉ mình khám ơn ngà chú kì cùng riêng nâng phía hông xa ná kì kì bằng hai dương thảo dương thâu sầm nôm po ở con sa riên ở nơi pịa đằng ni ở biết thưa đằng ni đam bay bằng chốc rư cò bằng ăn cùng ao miên rương vậy thì là ná còn bằng ăn cùng ao vậy đó nên các bạn này đam bay hồ này cũng không mà chui ở tri mũi cái sầm nôm phải ở nét áo để chết mấy để rồi cứ dương mũi dương không là dương mũi mấy cái mũi đang đang thả nào mũi các bạn khôi chẳng nào mũi các bạn là ở nào mũi đã rồi cứ đang chết hết đất đây à mới trộn trên mà đặt đặt đại trên má đau đầu ruộng thông ở lỡ mà mi muối cái lụi nơi khai xa nè hay nơi nơi khai phơi nè có lụi thật chị ăn chừng giờ hay khuyên khmi mình đã trôi nước ở muối bông sầm lọt đồ vải dương đó tin đặt đại ở trụ trên máu cho ao mi như ngày mi nhà chui về phong mi à nuôi hồ bay về khi ông chưa ra mi nhưng không phải đòi ở vải cho là ti tê tu chia nẹo vải chỉ còn mi như cái đòi
nâng sầm nôm po ti mùi sầm nôm po ti pi ở đau chỗ đây đòi phải giặt đau chỗ đây phải giặt nâng cứ sầm áp nhóm cứ phne mưa tới hàng kềm này bằng co rương ở phải giặt mình trên tao bên đường vừa ấy chỗ tới hai khoan là tới đó bẹ cả đá là kia nâng hai ô vô à kềm mùi đầy đầy rôn cúng vô chân mà thắm mặt trập trập mình mặt trập trập mình mặt đá lên mình chắc trời cứ nhé anh nâng ti pi thừa nước đam bay không ở bên riêng cả lan mua chết cái thằng ở rốt rồi nè thông rốt cứu à nâng cố rốt cứu rồi nó cố báo rồi nè sốc ông mà chui bên chốc hai mua chết cái thằng chạy một mình dây phép à khmer này đại miền đại trời kia rụng lụp nướng đại đại trời kia miền rụng lụp xong trung phi rụng lụp dương chẳng là bỏ phải không trời kia cũng riêng nướng dương phải là ê khi ta mà rộp ai vô hai, ta mà rộp khuôn vô hai, đã cứu ở khi ta mà rộp khuôn thì chụp quát, ở lời nâng. Khi như, dưỡng bằng máy sạch cái rương gọi tọa khi ta mới vô khuôn sẵn, cho nó ao chụp cứu, cả phút ao chụp cứu, đứa có họ nhưng mà có họ lỡ, họ nào mới xong, xong cứu phí ca, vay đom trong thạc cái nó mới chân tận. Hai ở chỗ mưa nâng miền, chết rồi thì chuôn cá côn dương, bằng hát côn dương ở chi viên, cùng châu không một phương hướng xa bán cứ trở rộn lại chầm nuôi nẹ bằng co rương à lớp bên dưới bị nẹ bằng co rương một thưa đam ấy vừa thưa đòi xa vừa chọn uất thằng với khăng vừa chọn uất thằng với miền này vì ai trụ tràn na các bạn đã nè đam bay kết không được bán nẹ ai thưa chia sẻ nhà hai khmer đại nẹ vô thái thì khmer đã rộn cuốn mấy mấy sông trâu cái đàn trẻ nẹ ai thưa sẻ nhà hai phụ mạng trên mình châu mưa ពីព្រោះក្មេងអ្នកបំរុងនៅវាយគេអាបង្ករឿងហើយអ្នករងគ្រោះអ្នកបង្ករឿងប្រាប់ទៅចង់វាយវាចង់វាយមិនចង់ឲ្យឲ្យគេមើលច្រើនខ្លាចវាមានបញ្ហាប៉ុន្តែជួនកាលវាចង់ឲ្យគេមើលច្រើនដើម្បីឲ្យវាល្បីបើសិននេះគេគ្រប់ភីមកមើលឲ្យគេឃើញមានគ្រោះថ្នាក់អញ្ចឹងអាចមានដំណាមួយលោកដៃចូលលោកដៃឯងកុំធ្វើអញ្ចឹងឯងអញ្ចឹងទៅប៉ិនបើយើងឃើញមានពីរអ្នកអាធំគម្រាមមកតូចឲ្យយើងបដោយឲ្យទៅឲ្យអាធំធ្វើបាបទៅអានឹងក៏អាចគ្រោះថ្នាក់អញ្ចឹងមែនអានឹងសំណួរទីមួយគឺធ្វើសញ្ញាបក់ដៃហៅណានឲ្យមកជួយអញ្ចឹងទៅទី2ស្រែកហៅគេជួយអញ្ចឹងមកស្រែកជួយផងជួយផងអញ្ចឹងទៅហៅគេទៅអាក្មេងដែលគម្រាមអាតូចហ្នឹងវានឹងផ្អាកឬបកឹកដែរអាមួយហ្នឹងមិនឃើញអញ្ចឹងវាចង់មករស់រឿងយើងប៉ុន្តែយើងស្រែកយើងប្រយ័ត្នខ្លួនយើងដែរយើងកុំឲ្យអនុមតាមលើយើងធាត់យើងស្រែកហៅអ្នកស្រុកមកជួយអញ្ចឹងទៅអូម៉ាបើគ្រប់ជួនមានអ្នកលក់សាច់គោឯងមានអ្នកលក់ការ៉េមកៃក្បែរហ្នឹងពូពូមកជួយផងពូអានឹងសក់ដល់អស់គ្នាមួយទៀតគោគឺដោយប្រុងប្រយ័ត្នចូលទៅប្រាប់អ្នកបង្ករឿងថាខ្លួនមិនគួរធ្វើបែបនេះទេនីហើយមុខមួយឲ្យមាំហើយខ្លួនមិនគួរធ្វើដូចនេះទេប៉ុន្តែក្នុងពេលមិនខ្ញុំឲ្យខ្ញុំឲ្យវាយតទេប៉ុន្តែគ្រាន់តែតាមដែលខ្ញុំសំណូមពរបើខ្ញុំវិញឲ្យកូននឹងប្រៀបចំខ្លួនថាបើសិនជាគេរោរឿងវាយយើងដឹងថយក្រោយយ៉ាងម៉េចដឹងទុកយ៉ាងម៉េចយើងមិនចង់មកតបញ្ជូនកាយយើងយកដៃជប់ដើម្បីកុំឲ្យដាល់ត្រូវមុខយើងអីចឹងទៅទីបំផុតបើធ្វើអាទាំង3នឹងបានទី1ទី2ទី3កកគូមិនសាអាចចង់បញ្ចប់គឺទេលហូនមានទេលហូនទេលហូនហៅប៉ូលីសទៅទេលហូនហៅគ្រូហើយជួនកាលលើកទេលហូនអត់និយាយស្អីទេគាត់និយាយកុហកប្រាប់វាយើងលើកទេលហូនលើកខ្ញុំនិយាយពីវាលើកទេលហូនណាអូម៉ាតទេនយុណានាមិនគិតជាថានយុអញ្ចឹងលោកនយុអញ្ចឹងខ្ញុំមានបញ្ហាមួយលោកនយុមិនដបងធ្វើហាក់ដូចអូជំរាបសួរលោកនាយកនិយាយពាក្យនឹងឲ្យអាអ្នកបង្ករឿងលឺខ្ញុំមានរឿងមួយដែលមានពីរអ្នកវាយគ្នាហាមួយនេះឈ្មោះនេះហាមួយនេះឈ្មោះនេះបើអបស្រាល់ឈ្មោះអត់ឈ្មោះថាអញ្ចឹងទៅដល់អញ្ចឹងអាកូនសិស្សដែលរៀននៅសាលានោះលឺនាយកទៅមកវាឈប់ហើយពេលហ៊ុនទៅលោកគ្រូគាត់មកយើងនឹងស្គាល់ថាអ្នកគ្រូយើងឈ្មោះអ្នកគ្រូញ៉ាប់អ្នកគ្រូអ្នកគ្រូជួយអ្នកគ្រូញ៉ាប់ចេះសូមអ្នកគ្រូមកជួយផងនៅកន្លែងនេះកន្លែងនេះកែជុំនេះមានវាយគ្នាហើយអាមួយឈ្មោះនេះវាយមួយនេះនិយាយចឹងទៅវាប្រអងហើយអានឹងគឺជាការអ្នកឈោអាចជួយបញ្ជប់បានឥឡូវដល់លេខ8យើងនិយាយអំពីឲ្យយល់ច្បាស់អំពីយល់ច្បាស់អំពីពាក្យបង្អាប់គ្នាលេងឬបង្អាប់រំលោភមួយបង្អាប់ដើម្បីនិយាយលេងធម្មតាទេប៉ុន្តែមួយបង្អាប់ដើម្បីរំលោភអានតែគ្រីតូចិត្តបង្អាប់ចឹងទៅអូប្រមាណដូចគេថាអេហើយថ្ងៃនេះអត់ធ្វើ homework អីយើងហ្នឹងអានឹងផ្សេងបើថាជួបហើយអាកាទឿ
ហើយថ្ងៃហ្នឹងមកយឺតមែនអានឹងបង្អាប់មែនប៉ុន្តែសកត់បន្តិចអាផៅពាក្យគេអាកតឿឬអាកម៉ាប់អីហ្នឹងអានឹងសកត់អានឹងរំលោភគេណាអ្នកស្រាវជ្រាវឯកទេសខាងអំពើហឹង្សាហ្នឹងបានរកឃើញថាអ្នកដែលបង្ករឿងគឺដំបូងនិយាយគាត់ថាសាកមើលនិយាយបង្អាប់សាកមើលសិនតើអ្នកនឹងហ៊ានតអត់វាបង្អាប់ប្រមាណដងអត់ហ៊ានតបានវាចាប់ដើមរោរឿងវាយរោរឿងផ្លន់យកអីដើមយកអីចឹងទៅវាប្រើកម្លាំងការរំលោភអ្នកដូច្នេះការហាត់ល្បែងហាត់ល្ខោនលេងក្នុងគ្រួសារហ្នឹងជារឿងល្អមួយណាអ្នកគួរតែធ្វើចេះអ្នកគួរបង្កើតខ្លួនអ្នកទៅជាអ្នកបង្ករឿងអឺឲ្យយើងយកពុកធ្វើជាអ្នកបង្ករឿងហ្នឹងទៅហើយប្រើកាយវិការអសម្ញអ្នកបង្ករឿងហើយឲ្យកូនធ្វើអ្នករងគ្រោះហើយតែមើលឆ្លងឆ្លើយគ្នាយ៉ាងណាដើម្បីឲ្យកូនយល់ថារងគ្រោះគឺយ៉ាងម៉េចអ្នកបង្ករឿងធ្វើយ៉ាងម៉េចឥឡូវដល់អ្នកជារងគ្រោះមកធ្វើវា2 3សារហ្នឹងណាមួយសារទៀតអាលេងអាខោនសាករបងហ្នឹងដែលសមដើម្បីឲ្យដឹងពីអំពើការគម្រាមអំពើហិង្សាហ្នឹងមួយទៀតគឺឲ្យខ្លួនអ្នកទៅជាអ្នករងគ្រោះមកហើយកូនយើងទៅជាអ្នកបង្ករឿងហើយឲ្យប្រើសម្ដីនិងកាយវិការឲ្យសមតាមសាច់រឿងហ្នឹងឯងហើយយើងយកមកគិតមើលពាក្យនឹងវាឈឺអត់ហើយដូចអញ្ចឹងយើងដឹងប្រហាត់កូនយើងឲ្យយល់យ៉ាងនេះយើងក៏ដឹងថាកូនយើងទៅថ្ងៃក្រោយដល់ចេញពីខែមិនដឹងវាដឹងថាធ្វើយ៉ាងម៉េចមួយទៀតរមម្នាក់ទៀតមកឈោមកធ្វើជាអ្នកឈោមើលឧបមាបើយើងឪពុកហិងកូនហៅម្ដាយមកឈោមើលហើយម្ដាយគូរីយ៉ាងម៉េចតើអ្នកឈោមើលគឺធ្វើម៉េចយើងបានឃើញពីចម្ពោះមុនហ្នឹងគឺនិយាយពីម្ដាយគឺធ្វើយ៉ាងម៉េចពីសម្ដីកាយវិការហ្នឹងដែលកូននិយាយតាមប្រមាណហ្នឹងអាចធ្វើឲ្យកូននឹងទៅជាអ្នករងគ្រោះឬទៅជាអ្នកបញ្ឈប់អំពើហិង្សាហើយឬក៏អាចទៅជាអ្នកបង្ខំគេដែរអ្នកបើអ្នកខំមិនបង្ករឿងដែរម្ល៉េះហើយសំខាន់បំផុតបង្រៀនកូនឲ្យដឹងពីពាក្យបង្អាប់លេងបង្អាប់មែនទែនហើយសម្ដីសម្ដៅទាំងអស់ហ្នឹងអាចជួយឲ្យកូនយើងទៅជាអ្នកណាមួយចឹងទៅណាឥឡូវយើងយល់ច្បាស់អំពីពាក្យលេងល្បែងលេងបង្អាប់លេងនឹងប្រមាថពាក្យប្រមាថរំលោភហ្នឹងទីគឺណែនាំយើងឲ្យកាន់ចិត្តឲ្យនឹងណោរបៀបរបៀបជួយលើកអ្នកទុនខ្សោយឲ្យកុំតក់កុហកយើងអូម៉ាកូនយើងដើមមើលឃើញគេវាយគ្នាចឹងយើងគួរនិយាយពីមិនបង្ហាត់កូនយើងឲ្យដឹងពីតែត្រូវស្ងាត់ឬពីតែតមាត់មានប្រយោគដូចខាងក្រោមនេះគឺពីតែត្រូវស្ងាត់ឬពីតែតមាត់ដូចជាយើងគិតមើលមើលដែរជួនកាលបើយើងមិនប្រាប់វាអាចវាទៅវាដឹងថានិយាយចឹងត្រូវប៉ុន្តែជួនកាលអាចត្រូវមិនអាចត្រូវបានរហូតទេវាបាននៅតែជួនកាលពាក្យពិតវាស្លែងវាមិនត្រូវនិយាយយើងដឹងយើងនិយាយតែត្រូវហើយប៉ុន្តែវាកន្លែងឱកាសខ្លះនិយាយតែត្រូវបានរឿងវាឆ្ងាយតទៀតពេលខ្លះយើងត្រូវស្ងាត់ពេលខ្លះជ្រើសតដើម្បីរោគណាដើម្បីវេកញែករោគឲ្យឃើញថាតើយើងគួរដោះស្រាយដោយវិមិត្តឥឡូវឧបមាបើយើងទៅដល់ឃើញគេកំពុងទាស់គ្នាយើងអាចទៅនិយាយប្រាប់ថាខ្ញុំនឹងចាំពាក្យដែលចេញពីមាត់របស់អ្នកយើងទៅនិយាយប្រាប់ហ្នឹងយើងគម្រាមហ្នឹងយើងគម្រាមអាក្មេងក្បាលខូចហើយយើងនិយាយហ្នឹងនិយាយប្រាប់វាអាក្មេងបង្ករឿងខ្ញុំនឹងចាំពាក្យដែលចេញពីមាត់អ្នកអានោះគិតមកវ៉ាវឬអីគេមកគិតអំពើនឹងអីគេអានេះមករោរឿងប៉ុន្តែពេលនិយាយហ្នឹងក៏ប្រយ័ត្នដែរមើលមុខអាអ្នកនិយាយហ្នឹងមើលមុខអាអ្នកដែលបង្ករឿងឲ្យច្បាស់លាស់បើអ្នកបង្ករឿងមានតែម្នាក់ទល់ម្នាក់អាហ្នឹងក្រននិយាយគ្នាបើវា3 4អ្នកកុំមិនត្រូវធ្វើអញ្ចឹងទេអត់ត្រូវធ្វើអញ្ចឹងយ៉ាងច្រើនទៅដល់ប្រទេសកុំធ្វើអញ្ចឹងឲ្យនាំគ្នារត់ចេញមកទៅឬក៏គ្រាន់តែប្រើកុំធ្វើបែបនេះកុំធ្វើអញ្ចឹងប្រហែលអញ្ចឹងទៅឬមួយទៀតបើអញ្ចឹងអ្នកយល់យ៉ាងម៉េចដែរហើយដើរចេញបើវានិយាយមកអាក្រក់នៅលើក្មេងដែលរងគ្រោះហើយយើងគាត់ថាថាអញ្ចឹងថាចុះបើអញ្ចឹងអ្នកយល់យ៉ាងម៉េចដែរយើងឲ្យវាគិតប៉ុន្តែយើងនាំគ្នាអ្នករងគ្រោះដើរចេញទៅហើយដើរចេញទៅឬម្ល៉េះដើរចេញទៅកុំចេញទៅទេចេញទៅរនមនុស្សធំដែលគេអាចជួយយើងបានយ៉ាងអន់គេចេះជួយសម្រុះសម្រួលយើងបាននឹងទី3នេះគេដាក់ថាជាបង្ហាត់កូនចៅយើងឲ្យរឹងប៉ឹងក្លាហានមើលមុខអ្នកបង្ករឿងឲ្យបានច្បាស់លាស់ហើយដល់ប្រុងប្រយ័ត្នពីមើលមុខគេឲ្យដឹងប្រុងប្រយ័ត្នថាតើនឹងអាចមានរឿងកើតឡើងឲ្យដឹងច្បាស់នឹងហើយបង្ហាត់ម្ដងហើយម្ដងទៀតទាល់តែកូនយើងមានការទុកចិត្តលើខ្លួនឯង
ដើម្បីជៀសវាងកុំឲ្យគេវាយលើកូនយើងមិនបានណាពេលណាដែលគួរឬមិនគួរធ្វើសកម្មភាពនេះឲ្យកូនដឹងថាពេលណាគួរមកវាពេលណាគួរមិនមើលយើងមើលតាមតើយើងអាចទប់ទល់បានអត់រឿងចាំពូជួនកាលបើយើងគិតតែរហូតក៏វាមិនតែណាបើនៅតែគេមានបាយគ្នាជួនកាលយើងមើលដូចឲ្យឱកាសកូនយើងឲ្យគិតថាពេលណាយើងគួរជួយបានគួរជួយបាក់មិនបាត់បានហើយទី4បង្ហាត់ឲ្យកូនយើងហ៊ានឈរយ៉ាងរឹងប៉ឹងហើយនិយាយយ៉ាងម៉ត់ចត់ទៅអ្នកដែលគម្រាមគេឈប់និយាយពាក្យនឹងដាក់ខ្ញុំទៀតនិយាយចឹងណាអានេះយើងអានឹងពាក្យនឹងបានន័យថាយើងនិយាយខ្លួនយើងក៏បានយើងនិយាយក្នុងនាមយើងជាអ្នកចូលមើលឬក្នុងនិយាយក្នុងនាមយើងជាអ្នករងគ្រោះក៏បានកុំនិយាយប្រមាថគេតទៅទៀតនឹងយើងនិយាយទៅអ្នកបង្ករឿងកុំឲ្យប្រមាថអ្នកដែលរងគ្រោះតទៅទៀតពាក្យទាំងនេះអាក្រក់ស្ដាប់ណាស់ដល់និយាយចឹងទៅម្នាក់នោះវាយល់ថាយើងលូកដៃចូលក្នុងរឿងវាម្ល៉េះហើយយើងមិនដឹងគេបកកើតរឿងអីប៉ុន្តែឲ្យវាយល់ឲ្យច្បាស់ថាពេលណាដែលគួរនិយាយចឹងពេលណាមិនគួរនិយាយឥឡូវហ្នឹងឥឡូវឧបមាពាក្យគេប្រមាថមកគេដាក់ថាបើអ្នកបង្កលេខ5គេដាក់បើអ្នកបង្កស្រែកដាក់ឲ្យយើងជួងខាងញាបដៅតាមវាទៅទោះជានិយាយចឹងដល់យើងមិនថាវាត្រូវទេបើញាបដៅកុំជ្រុះមួយវាអូបាម៉ាក្មេងអ្នកបង្ករឿងថាអេអាភ្នែក4ហើយកូនអ្នកលឺអញ្ចឹងទៅតតឲ្យប្រកែកមើលវាឲ្យយើងពាក់បន្តាមែនយើងថាញាក់ស្មៅបន្តិចហើយតបវិញថាមែនគ្នាមើលមិនសូវឃើញឃើញយើងនិយាយចោលអញ្ចឹងទៅយើងទទួលស្គាល់ហើយត្រូវហើយប៉ុន្តែអញមើលមិនសូវឃើញប៉ិនមានបានន័យថាហើយអញនិយាយយ៉ាងម៉េចប៉ិនយើងដើរចេញទៅមួយអ្នកបង្ករឿងហ្នឹងគឺលេខ6អ្នកបង្ករឿងចង់ធ្វើឲ្យយើងខឹងអូនអ្នកខ្សោយខឹងបាននេះថ្មីបាននេះបង្ហាត់កូនយើងឲ្យធ្វើប្រងើយនឹងកុំនឹងអ្នកបង្ករឿងបាននេះឯងនិយាយមកធ្វើប្រងើយទៅពេលខ្លះកុំតបហើយឬពេលខ្លះធ្វើជាមិនលឺទៅដើរចេញធ្វើប្រងើយអនុវខឹងវខឹងប៉ុន្តែគេយើងដើរចេញប៉ុន្តែគេយ៉ាងប្រយ័ត្នមានដើរចេញឲ្យវាដើរមកគៀកយើងហើយដើរយើងមានក្រោយបានទេបាទប្រងើយអ្នកបង្ករឿងមិនអាចតាក់ទាញចិត្តអ្នកឲ្យខឹងបានអានឹងគឺជាចំណុចខ្សោយរបស់វាវាអាចខឹងជាងមុនប៉ុន្តែដើរចេញល្អជាជាងល្អជាជាងតមាត់ការដើរចេញនឹងធ្វើឲ្យអ្នកបង្ករឿងមិនខកចិត្តការដើរចេញធ្វើអ្នកបង្ករឿងខកចិត្តហើយនឹងជួនកាលពេលជួនកាលពេលឮពាក្យប្រមាណរបស់គេនិយាយមកហើយម្នាក់នឹងម្នាក់បែរជាមើលទៅរបស់អីមួយផ្សេងទៀតគេនិយាយប្រមាថមកគឺមើលរបស់ផ្សេងហើយដើរចេញនិយាយឲ្យដូចជាមិនលឺហើយដើរចេញទៅអានឹងក៏អ្នកបង្ករឿងវាមួម៉ៅដែរប៉ុន្តែយើងដើរចេញផុតហើយដើរចេញផុតវាណាឥឡូវនេះយើងគិតថាឥឡូវមកដល់ចំណុចមួយទៀតជាចំណុចថាចុះបើកូនយើងជាអ្នកបង្ករឿងមួយយើងគិតយ៉ាងម៉េចបើកូនយើងជាអ្នកបង្ករឿងអ្នកគួរធ្វើយ៉ាងណាលោកដែលជាមេដាគូទីធ្វើយ៉ាងណាឲ្យកូនដឹងថាយើងជឿពាក្យដែលវិយាយចឹងប្រមាណជឿវាប៉ុន្តែយើងមិនទាន់ហ៊ានថាណាត្រូវណាខុសគាត់ថាជឿវាហើយយើងធ្វើយ៉ាងណាឲ្យវាយល់ថាយើងចង់ជឿវាជឿវាហើយនឹងចង់ជឿវាខុសពីជឿវាហើយយល់ថាវាត្រូវប៉ុន្តែតដែលនឹងយើងជឿវាហើយយើងឲ្យវាយល់ថាទាំងអស់នេះប្រហែលជាមិនទាន់យើងកំហុសរបស់កូននេះមិនទាន់ដឹងយើងទុកអានឹងទៅម្ល៉េះសិនទៅណាហើយបង្ហាញកូនអ្នកឲ្យដឹងថាអ្នកមានកម្លាំងការនឹងជួយកូនអ្នកឥឡូវគ្នាអ្នកបង្ករឿងហើយបើយើងទៅប្រាប់វាថាវាខុសទៀតអានឹងវាហិតតែខឹងហិតតែមួម៉ៅយើងនិយាយឲ្យបន្ទុកចិត្តតែយើងនឹងរងរឿងជួយវារោគវិធីជួយវាប៉ុន្តែរៀបការទៅសាលាឲ្យគេជួយដោះស្រាយរឿងហ្នឹងពីព្រោះយើងជួនការជាកូនរបស់យើងការពីកូនយើងស្អីក៏កូនយើងត្រូវតែនឹងអស់ទុកឲ្យសាលាគេដោះស្រាយឲ្យវិញហាក់ដូចជាឆ្លាតជាងទៅតាមរបៀបហ្នឹងឥឡូវចូលដល់លេខ9ឥឡូវនិយាយពីកូនយើងបង្ករឿងម្ដងយើងនិយាយឲ្យចំយ៉ាងមកអាប់លេខ8គាត់ណាបង្ករឿងធ្វើម៉េចឥឡូវបង្ករឿងគ្មានមេដាបេដាណាចង់ឲ្យខ្លួនឯងជឿជាឪពុកម្ដាយអាក្រក់នេះគ្មានប៉ុន្តែទូយ៉ាងណាក៏ដោយក៏មានបានទទួលអ្នកបានទទួលទេលហូនមកពីសាលាថាកូនអ្នកឯងបានវាយគេជាមួយជួងបង្ករឿងចឹងទៅចំណុចនេះមេដាបេដាគួរដឹងយល់ថាយើងគួរដឹងយល់ថានីតិរបស់កូនអាចប្រែប្រួលនីតិប្រែប្រួលរបស់សិស្សបានន័យថាម៉េចថ្ងៃនេះកូនយើងអាចជាមនុស្សរងគ្រោះរបស់គេស្អែកអាចជាមនុស្សបង្ករឿងគេ
ការប្រែប្រួលទាំងអស់ហ្នឹងគឺយោទៅតាមស្ថានភាពនឹងនៅជុំវិញខ្លួនវាណាវាជុំអ្នកណាគេជួនកាលក្មេងស្លូតសោះទៅជុំជាមួយជើងល្អវាប្រមូលរៀបវាយគេចឹងទៅជួនកាលម្ដងគេវាជាអ្នកបកររឿងគេម្ដងវាជាអ្នករងគ្រោះពីគេសូមកុំអាលលូតទៅមកកន្លែងថាខ្លួនឯងខុសរហូតអីចឹងអត់ទេឲ្យយល់ថាមនុស្សម្នាក់មានការកែប្រែចឹងហើយយើងគិតនិយាយវិញសោះវាមានជីវិតរបស់វាបានន័យថាម៉េចយើងមិនអាចជាមេដាបារាមមិនអាចដឹងពីវាគ្រប់នីតិរបស់នៃជីវិតរបស់វាទេមិនអាចទេព្រោះយ៉ាងម៉េចព្រោះវាទៅរៀនរាល់ថ្ងៃហើយតើយើងម៉េចឲ្យយើងនឹងដឹងថាវានឹងវាបានធ្វើអ្វីខ្លះនឹងសាលាអត់ទេយើងអត់ដឹងទេដូច្នេះយើងឲ្យយល់យ៉ាងមេដាបេដាដើម្បីឲ្យយល់ចិត្តកូនដើម្បីដឹងកូនអញរបៀបម៉េចទាល់តែអាសាសំណេះសំណាលជាមួយក្មេងនិយាយគ្នាបានញឹកញាប់ដើម្បីយើងយល់ពីចិត្តវាយល់ពីវាធ្វើអីខ្លះព្រោះវាមានជីវិតខុសពីយើងវាទៅរៀនប្រហែលម៉ោងខុសពីយើងវាអាចធ្វើអីមួយខុសយើងអត់ដឹងដូច្នេះបើយើងអាសានិយាយមើលវាយល់យើងនឹងយល់ណាហើយជាមួយទៀតម្នាក់វាមានជីវិតម្នាក់ជួនកាលវាមានចេះវាខុសគ្នាត្រង់និយាយគាត់ថាអានៅកន្លែងមួយជាមនុស្សប្លែកហើយកន្លែងមួយជាមនុស្សផ្សេងទៀតខ្ញុំលើកឧទាហរណ៍បងប្អូនពៅខ្ញុំនៅព្រះត្រឹមត្រូវស្ងាត់បន្តសាលាសុំទោសមាននិយាយពីមិនជុំមកសាលាទៅសាលាខ្ញុំឬពួកម៉ាខ្ញុំនិយាយប្រាប់ខ្ញុំទៅបងខ្ញុំនោះគឺនៅសាលាខុសពីនៅផ្ទះក្មេងសង្កត់ស្គមនៅផ្ទះមិនប្រកាសជាសង្កត់ស្គមនៅសាលាទេក្មេងក្អេងអាងនៅផ្ទះមិនប្រកាសជាក្អេងក្អាងនៅសាលាទេក្មេងដែលស្ទុះមកថើបលោកអ្នកនៅពេលមុនចូលគេមិនប្រកាសជាប្រាក់គេប្រាក់ទាំងអស់អំពីមិត្តភ័ក្ដិរបស់គេទេសូមគិតត្រង់ហ្នឹងទី1ក្មេងដែលសង្កត់ស្គមនោះមិនប្រកាសជាសង្កត់ស្គមនៅសាលាទី2ក្មេងដែលក្អេងក្អាងនោះក៏អញ្ចឹងដូចគ្នាមិនប្រកាសជាក្អេងក្អាងនៅសាលាទេក្មេងដែលស្ទុះស្រឡាញ់យើងងាកមុនគេង I love you អីចឹងទៅថើបយើងអីចឹងទៅមិនប្រកាសជាវាប្រាប់យើងពីមិត្តវាទាំងអស់នៅសាលាទេសូមមេត្តាជ្រាបហើយនឹងទី9កូនញាតិក៏បង្ករឿងគិតយ៉ាងម៉េចបើកូនញាតិបង្ករឿងយើងគិតអញ្ចេះយើងជាមេត្តាសូមគិតថាវាជួនកាលវាជារឿងមួយដែលមិនអាចគិតរួចនេះក៏មិនអាចថាអ្នកមិនមានមិនជាមេដាអត់ចិត្តទទួលខុសត្រូវទេកុំអាលថាអញ្ចឹងពូជួនកាលយើងទទួលខុសត្រូវនៅផ្ទះប៉ុន្តែបើទៅដល់សាលាវាមានអ្នកផ្សេងណែនាំវាជួនកាលអាចមកពីគ្រូនៅសាលាមិនណែនាំមិនគ្រូនិយាយសម្ដីទេធ្វើឲ្យវាមួម៉ៅធ្វើឲ្យពូស្អីទាំងអស់តាក់ទងសំឡេងដែលលោកគ្រូនិយាយនៅសាលាអាចធ្វើវាទៅជាមនុស្សអញ្ចឹងដែរការបង្រៀននៅសាលាអាចជួយចំណេះខ្ញុំមិនហ៊ានថាទាំងអស់ទេដូច្នេះទាំងម៉ែឪទាំងសាលាគួរទៅជួយគ្នាចុះឥឡូវបើកូនបកករឿងនៅសាលាសួរដំណើរតាមត្រង់ពីប្រភពគេឲ្យច្បាស់រឿងអីគេបង្ហាញកូនថាអានឹងវាមិនល្អទេយើងវាយគេអញ្ចឹងអីចឹងទៅហើយគឺយើងស្រែកដាក់គេអញ្ចឹងទៅមិនល្អទេបង្ហាញកូនថានេះជារឿងរបស់កូនកូនត្រូវតែរួចខុសត្រូវបានន័យថាប៉ាដឹងថាកូនរួចខុសប៉ុន្តែប៉ានឹងជួយដោះស្រាយឲ្យកូនណាយើងនឹងជួយរិះរោគទីណាមិនអមជួយដោះស្រាយរឿងហ្នឹងឯងទី5បានន័យថាអញ្ចឹងដោះស្រាយរក្សានៅភាពផ្លៃធ្នូបានដោះស្រាយដោះស្រាយពីដៃខ្លួនបានន័យថាបើយើងបន្ទោសកូនយើងក្តីអីក្តីកុំវាយកំដំចំជ្រាក់អីជេរច្រាស់មុខគេមុខឯងអាហ្នឹងមិនល្អទេណាដោះស្រាយដោយរោគវិធីឲ្យកើតជារឿងល្អរោគវិធីណាមួយឲ្យកែពីរឿងឬដែលយ៉ាប់ឲ្យទៅជារឿងល្អទៅវិញបង្កើតឲ្យមានការយល់ចិត្តស្មើគ្នាបង្ហាត់កូនយើងឲ្យចេះយល់គិតចិត្តគេពីយើងស្រែកយើងដាក់គេដូចយើងស្រែកដែរអាកម្មាប់តើគេមានអារម្មណ៍បៀតមិនដែរកូនយើងក៏មានចំណុចខ្សែដែរបើយើងមើលឲ្យច្បាស់មានចំណុចខ្សែឧបមាបើកូនយើងទៀបយើងហៅគេអាកម្មាប់គេហៅយើងអាទឿយើងយល់មិនដែរហើយក៏កូនយើងបែបបន្តាងាភ្នែក4យើងយកអន់ចិត្តដែរដូច្នេះឲ្យចេះគោរពគ្នាបង្ហាត់បង្រៀនកូនយើងឲ្យចេះរាប់អានគ្នាទៅវិញទៅមកឲ្យល្អសម្ដីល្អអេរយាមទៀតល្អអានឹងគឺល្អចាត់ឲ្យចាត់ឲ្យទៅជារឿងកំដរកំសាន្តមួយបាននេះដែររឿងស្អីដែលលមុំលមុំយើងមកនិយាយបានល្អទៅគុំរិតរុញឲ្យទៅជារឿងកាន់តែធំតទៅទៀតណា
ពីរបៀបដែលកូនយើងប្រើទូរស័ព្ទ iPad computer នឹងអស់នឹងតើកូនយើងយ៉ាងម៉េចដែរជួនកាលកូនយើងចូលចិត្តមើលអ្វីដំត្រំធាក់ចូលចិត្តមើលអីចឹងខ្លាំងទៅអានឹងក៏អាចបង្ហាញដល់កូនយើងចូលចិត្តរំលោភឬសិទ្ធិគេដែរមួយទៀតបណ្ឌិតមើលសកម្មភាពរបស់មាតាបិតាតើមាតាបិតាយើងនៅផ្ទះហ្នឹងយើងនិយាយស្អីខ្លះទៅលើប្រពន្ធយើងនិយាយខ្លះទៅលើកូនយើងនិយាយខ្លះទៅលើប្រដៅយើង បើយើងនិយាយពាក្យអសរុះនិយាយពាក្យមិនល្អកូនយើងវានឹងចម្លងតាមយើងហើយនឹងទី10ទី10គឺមានការចូលរួមសហប្រជាជាតិរបស់មាតាបិតាចូលក្នុងនឹងគឺបានចូលធ្វើការមួយសាលាជាមួយទីបង្កើតជាក្រុមណាខ្ញុំនិយាយត្រួសត្រួសព្រោះចង់អស់ពេលហើយបង្កើតជាក្រុមដើម្បីផ្សព្វផ្សាយឲ្យតាមពីសាលាលោកគ្រូបុគ្គលិកសាលាស្អីទៅអ្នកសារព័ត៌មានឲ្យចូលដឹងថា យើងត្រូវដោះស្រាយកុំឲ្យមានបញ្ហាហិង្សានៅតាមសាលាតាមផ្លូវសាធារណៈទៀតហើយយើងយកអានឹងឲ្យសាលាឲ្យបានតាមដានឲ្យបានដិតដល់ដើម្បីបញ្ឈប់អាហ្នឹងអានឹងមួយទៀតចូលរួមនឹងគឺបានន័យថាអញ្ជើញចូលរួមមើលកន្លែងនៅសាលាឲ្យមានកន្លែងដាក់ម៉ាស៊ីនថតវីដេអូដើម្បីឲ្យដឹងកន្លែងជាពិសេសកន្លែងណាដែលអាចមាន ហើយគូឲ្យមានកន្លែងណាដែលអាចមានវាយគ្នានឹងពិសេសឬកន្លែងញ៉ាំបាយញ៉ាំអីដែលកន្លែងស្ងាត់ស្ងាត់ជុំជុំនឹងឲ្យមានមនុស្សចាស់ជួយមើលអ្នកស្ម័គ្រចិត្តជួយមើលមានឬក៏មានកូនសិស្សធំធំដែលគេដឹងខុសដឹងត្រូវឲ្យគេជួយមើលពិនិត្យមើលកុំឲ្យចូលរីចាប់គេគាត់តែមើលឃើញអត់អីរីកាឲ្យនិយុឲ្យដឹងគ្រប់គ្នាហើយបង្កើតជាក្រុមប្រឹក្សាសិស្សដើម្បីជួយមើលសិស្សរបស់គ្នាបាននេះសិស្សថែសិស្ស ខ្ញុំសូមបញ្ចប់តែត្រឹមនេះខ្ញុំសូមជូនពរឲ្យប្រិយមិត្តនៃនីតិអប់រំរបស់កម្មវិធីមិត្តការពិតមតិខ្មាំងនេះបានជួបតែសុខសុខសុខហើយនឹងសប្បាយផងសូមអរគុណសូមជម្រាបលា